អេទុតសាយលោកគ្រូពុមានទុតសាយមួយកំបាញ លោកគ្រូពូតើនៅយុបណាទៀតទៅយើងទៅដល់ចិត្តដល់ហើយត្រមបន្តិចទៅចិត្តដល់ហើយពី3ថ្ងៃមុនលោកគ្រូក៏មានព្រឹត្តិការណ៍ចឹងដែរឥឡូវតដែលទៅចាំអាត្មាទៅមើលកណាទៅដែរសំសំពុទ្ធោប្រុសមានប្រាក់ច្រើនណាស់ណែហើយមានសម្បត្តិមួយទៀតផងអានទៅអាបាទត្រឹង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 អាសូមអរគុណប្រាក់100ដំឡឹងនេះទុកធ្វើជាសរុបឲ្យបានឆាប់ដោះគោដៅ100ដំឡឹងវ៉ាពួកយើងមានបានហើយណាណាយកទៅចាយទៅណាយកម្ដងអរគុណអ្នកប្រុសយកម្ដងទៅចាយទៅណែណែអ្នកប្រុសយើងបានទទួលប្រាក់ហើយចុះលោកម្ចាស់គិតយ៉ាងម៉េចទៅចាំបាច់ទៅបរំអីពុកឥឡូវគាត់ទៅដើរលេងបាត់ហើយពួកយើងទៅដោះស៊ូជើឲ្យរបស់តាគេហើយយើងត្រឡប់មកវិញគ្មានអ្នកណាដឹងទេហ៎អូសបោតណែអូសបោតអូសិស្សច្បងធំសិស្សច្បងធំណែយកមកនេះអាបាត់ទៅទៅបាទទ្វាសបោតឡើយបាទឡើយច្បងទ្វាឡើយសិស្សច្បងធំតើពួកឯងពួកទៅធ្វើអីហ្នឹងហ៎អត់ធ្វើអីទេពួកខ្ញុំកំពុងនិយាយគ្នាលេងមែនទេហ៎មែនទេមែនទេមែនទេយើងលើថាពួកឯងមកវិញទៅបានជាមួយមើលណាអពួកខ្ញុំទៅតែមកដល់លោកគ្រូមានពុទ្ធិកាថាពួកឯងមកដល់ឲ្យទៅជួបលោកទៅឥឡូវហ៎ប៉ុន្តែឥឡូវនេះអឺទៅក៏ទៅតោះអឺតានីវឯងនៅនេះចុះជួយសម្អាតបន្ទប់ឲ្យយើងផងយល់ហើយណែអខ្ញុំដឹងខ្ញុំដឹងហើយដល់ប្រុសជួយតាស្រួលអឺតោះយើងសំណងហើយលោកអត់ធ្វើមីក្រូបន្តបើមិនចឹងទេពិបាកហើយមែនហើយខ្ញុំក៏គិតអញ្ចឹងដែរអឺលោកគ្រូសុំគ្រប់លោកគ្រូអូអាលីងឯងមកដល់ហើយមកមកអង្គុយមកអង្គុយមកអរគុណអាកូនសំអុយឯងនេះមកវិញក៏មិននិយាយស្អីមួយម៉ាត់អេតាមដានស្រីម្នាក់នោះក្រោយមកយ៉ាងម៉េចម៉ែអើយកូនតាមមិនតាន់ទេអតែសេះនោះលឿនពេកបើតាមមិនតាន់ទៅល្អថ្ងៃក្រោយជប់តាក់ទងជាមួយនឹងស្រីនោះទៀតទៅបង្កកុំអោយប្រភពគុណជ្រុលជបល់ទៀតបាទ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 មែនទេមែនទេលោកគ្រូលោកគ្រូនិមន្តមកនេះមកអញ្ជើញពុកម៉ែកណាទៅលេងភ្នំលឿងមែនទេអាយចាំមិនមែនទេគ្រូមកលើកនេះគឺមកជួយអបអបពុកឯងលៀងដៃនឹងផើងមាសហាដេកគុណដេកគុណមិនយល់ថាយឺតពេលហើយទេលៀងផើងមាសបានកន្លងផុតទៅហើយលោកគ្រូទើបតែនិមន្តមកអញ្ចឹងតើបានជាលោកគ្រូពនាមអញ្ចឹងដាក់ឈ្មោះមកខុសទេគោរពចាស់ទុំផងកុំបន្ទោសគេអីបើចង់បន្ទោសបន្ទោសអាត្មាមកយឺតបន្តិចពុកម៉ែទៅលេងភ្នំលឿងស្អែកនេះហើយត្រូវកែកូនប្រាប់អ្នកមរារៀបចំអាវ៉ាន់ឲ្យទេអូនម៉ែពុកសម្រេចថាមិនទៅទេមិនទៅទេអាលេងគ្រូមកលើកនេះក៏មកជួយអបអរឯងដែរអអបអរឯងខ្លាចជាដឹកនាំចំណត់ទី2របស់ក្រុមធានាធានហ៊ូអាយគាត់តែធ្វើឲ្យបានល្អយកលទ្ធផលឲ្យល្អជាងឪពុកឯងទៅខ្ញុំមិនខំប្រឹងខ្ញុំមិនខំប្រឹងខ្ញុំមិនខំប្រឹងលោកគ្រូលោកគ្រូមានព្រឹត្តិការណ៍ចឹងកណាល្អចិត្តណាដូចជាសកម្មភាពដាក់ឯងតាមដានស្រីម្នាក់នោះជាការឆោតល្ងង់ណាស់អ្នកគ្រប់ករងក្រុមធានាគួរតែអត់ធ្មត់តើដឹងទីសិតដឹងហើយបើអញ្ចឹងឯងទៅវិញចុះទៅសម្រាប់សិនទៅណាបាទម៉ែពុកអញ្ចឹងគុនទៅវិញហើយលាសិនហើយធ្វើមិនទៅអ្នកប្រុសពួកយើងទៅមិនបានទេពេលនេះយើងទាញធ្នូបាញ់ទៅហើយបាញ់ទៅគឺទៅហើយហើយសិនច្បងធំមករត់សិស្សជុំបងធំធ្វើអីយើងជាអ្នកបម្រើឬក៏ជាអ្នកប្រុសប្រកាសជាអ្នកប្រុសបើចឹងឆាប់ទៅបាទ
ណែណែអ្នកប្រុសចង់ធ្វើការលាក់បាំងនឹងលោកម្ចាស់មិនល្អទេដឹងចាំបាច់តែខ្លាចអ្វីឲ្យតែខ្ញុំធ្វើការបានសុកថ្ងៃក្រោយមានមុខមាត់ដូនតាប្រកាសជិមានគេឈ្មោះដោយសារតែខ្ញុំហើយម្យ៉ាងវិញទៀតទ្រព្យសម្បត្តិនៅក្នុងតកូននេះទាំងអស់គឺជារបស់ខ្ញុំហើយតែលោកម្ចាស់ប្រាប់ថាមិនឲ្យអ្នកប្រុសចាញ់តការទេចឹងហេតុបានជាយើងហាសើច្បងធំមកហ្នឹងណាអ្នកប្រុសចង់ទៅមិនបាច់ប្រាប់ឯងចឹកដោះស្រាយជាមួយលោកម្ចាស់យ៉ាងម៉េចទៅអត់មែនទេមកមកអង្គុយសិនមកអេមិនល្អមើលទេដឹងយើងឲ្យអង្គុយមកអឺយើងសួរឯងអកិនឯងមានប្អូនប្រុសម្នាក់មែនហើយមានប្អូនប្រុសម្នាក់ឧបមាថាយើងនិយាយថាប្អូនប្រុសឯងហើយយើងទៅស៊ីកាវិញឯងអាយ៉ាឯងយ៉ាងម៉េចហ្នឹងយើងមិនទាន់និយាយចប់ផងណែឯងស្ដាប់យើងនិយាយណាយើងធ្វើដូចជាប្អូនប្រុសឯងហើយពួកយើងទៅស៊ីកាវិហ៎អាវាទៅតែ8ឆ្នាំទេ8ឆ្នាំមែនហើយ8ឆ្នាំ8ឆ្នាំក៏អាចរៀបការបានដែរសម្រាប់ចឹងចុះអាសិស្សច្បងធំមកដល់ហើយសិស្សច្បងសិស្សប្អូនអាយរបស់មានការអីគឺចឹងណាលោកបងប្អូនរបស់សៀវសៅគេរៀបមង្គលការហើយបានចេញខ្ញុំហើយនឹងតានីវទៅស៊ីការគេដូច្នេះបានជាខ្ញុំហៅសិស្សច្បងមកគឺខ្ញុំចង់ហើតើលោកគ្រូដាក់បញ្ជីហើយអ្នកណាក៏មិនឲ្យចេញទៅដែរត្រូវអាស្អីអីមានរឿងស្អីទៅនិយាយជាមួយសិស្សច្បងទៅទៅនិយាយជាមួយគាត់ទៅពិភាក្សាជាមួយគាត់ទៅទៅសិស្សច្បងធំពុកម៉ែខ្ញុំចង់ធ្វើផ្ទះកំពុងតែចាំខ្ញុំកំពុងតែចាំប្រាក់ខ្ញុំទៅទិញសសរធ្វើផ្ទះណាអឺមែនហើយគឺចាំប្រាក់ទៅទិញសសរហើយនឹងធ្នឹមបើសិនជាអត់ប្រាក់ទៅទិញសសរហើយនឹងធ្នឹមទេប្តីប្រពន្ធគេពីរនាក់នោះក៏អត់ដែរគ្មានប្រាក់ទេគ្មានទេបើអញ្ចឹងឯងទៅនិយាយជាមួយលោកគ្រូទៅអូត្រូវហើយអាសិស្សច្បងធំអូនប្រុសខ្ញុំគិតទុកចិត្តជាគេលើខ្ញុំបើគេរៀបការសម្បីតែផ្ទះថ្មីមួយក៏គ្មានដែរតើធ្វើយ៉ាងម៉េចទៅសូមសិស្សច្បងជួយនិយាយជាមួយលោកគ្រូផងធ្វើអញ្ចឹងមិនសមរម្យទេសមរម្យប្រកាសជាសមរម្យយ៉ាងច្រើនណាពួកខ្ញុំគាត់ច្រឡោតតែបន្តិចតែប៉ុណ្ណោះឥឡូវចាចុះលោកបងទៅទៅបើមានបញ្ហាអីពួកខ្ញុំទទួលខុសត្រូវសិស្សច្បងសូមជួយពួកប្អូនបន្តិចទៅអើយចឹងក៏បានដែរតែបងជួយឲ្យបានតែមួយថ្ងៃទេណាឆាប់ត្រឡប់មកវិញប្រកាសណាឆាប់អរគុណសិស្សច្បងទៅអះសូមអរគុណសិស្សច្បងសូមអរគុណសិស្សច្បងបានហើយឆាប់ត្រឡប់ជួយឲ្យបានទៅលាតែប៉ុណ្ណេះបានសុបាយហើយបានសម្រេចហើយឯងនេះល្ងងណាគ្រាន់ធ្វើតែប៉ុណ្ណឹងទៅសិស្សច្បងក៏យល់ព្រមបាត់ទៅហើយតើលោកគ្រូអាចប្រលះស្បែកខ្ញុំទេហើយដេញខ្ញុំចេញពីក្រុមទេថ្ងៃក្រោយយើងជម្រាបក្រុមហើយមានអ្នកណាហ៊ានធ្វើអីឯងពួកឯងស្ដាប់ច្បាស់ឆាប់ត្រៀមចោលវ៉ាន់ទៅកាយវាកាយហាល់ហូនសកម្មភាពត្រូវប្រុងប្រយ័ត្នកុំឲ្យអ្នកណាឃើញអសោះរៀបចោលវ៉ារួយហើយទៅជួបគ្នានៅកញ្ចឹងក្រុងជួបនៅក្រុមដើមឡាវចាងយល់ហើយនៅបានឡោទៅទៅខ្ញុំពិតជាមានសំណាងមែនសាច់បងធំយើងរត់មកអញ្ចឹងលោកគ្រូខឹងស្លាប់ហើយអាយ៉ានឹងទុកចិត្តចុះយើងតដាំពិនបិសាច់បានលោកគ្រូស្រឡាញ់យើងស្លាប់ហើយអ្នកនាងមិនក៏ដឹងថាលីលីងឆ្លងកាត់ទីនេះយើងប្រកាសជាដឹងថាគេប្រកាសជាឆ្លងកាត់ទីនេះអាសបាយណាស់ចាប់ទួលមកតាំងគឺនាងទៀតហើយហើយស្រីស្អាតអីស្រីស្អាតខ្ញុំធ្លាប់បាននិយាយជាមួយនាងហើយថាខ្ញុំចង់ប្រយុទ្ធជាមួយនាងចង់បន្លែងលេងជាមួយនាងមែនប៉ុន្តែអញ្ចឹងចុះខ្ញុំមានកិច្ចការត្រូវធ្វើបើនាងអាចចាំបាននាងចាំខ្ញុំ3ថ្ងៃទៀតទេ3ថ្ងៃទៀតខ្ញុំប្រកាសជិះតរោនាងដល់ពេលនោះយើងលេងអស់ចិត្តតែម្ដងទៅនាងយល់យ៉ាងម៉េចដែរហ៎ពីអត់បានការមេឆាប់ប្រគល់ប៉ុនមកហ៎ការប៉ុននឹងចំណដើមការងារខ្ញុំតាបើខ្ញុំងាយស្រួលមើងងាយអញ្ចឹងខ្ញុំមិនមែនជាក្រុមធនាក្រុមមេឃក៏មិនមែនជាមេក្រុមដល់ល្បីឈ្មោះលីលីងក្រុមធនាធានហ្វូដែរចុងស្បាំងលើពួកស្រីប្រមាណអ្នកនេះចង់ធ្វើបាបយើងហ៎លោកគ្រូ
មិនក៏សន់ស្លោយ៉ាងនេះលោកគ្រូអ្នកគ្រូមានរឿងមកលោះហើយអ្នកប្រុសមានគ្រោះថ្នាក់ហើយនិយាយតាមស្រួលទៅអ្នកប្រុសទទួលបញ្ញាប៉ុនបិសាចនោះហើយថាម៉េចទទួលប៉ុនបិសាចមែនហើយឆាប់ចាប់មនុស្សទៅបាទងៃទៅគឺជាតិអកលងើមែនបើកូនលឹងមានបញ្ហាអីនោះអាយតោះសាច់ជាមួយលោកគ្រូយ៉ាងម៉េចអ៊ីនាងសាច់ច្បងឈឺហោះយើងខានជួបគ្នាយូរហើយណានេះមកធ្វើអីហ្នឹងយ៉ាងម៉េចមិនស្វាគមន៍ទេអូអត់ទេភ្ញៀវកម្រយ៉ាងនេះមិនដឹងមានកើអីទេក្នុងពិភពគុណមិនដឹងជាមានពាក្យចចាមអារម្មណ៍អីដែលតាក់ទងជាមួយនឹងក្រុមធីននេះធីនហ្វូននោះខានជួបគ្នាយូរហើយມັນជជែកលេងរឿងចាស់សិនទេរឿងចាស់ហ៎ឬចាំមិនបាច់ទេមានរឿងអីនាងឆាប់និយាយត្រង់មកបានអញ្ចឹងខ្ញុំនិយាយហើយណាលេថាក្រុមធីនធានហ៊ូបានទទួលនៅប៉ិនបៃសាចតាមមែនទេនឹងលឺដំណឹងនេះពីណាមកមិនក៏ដំណឹងនេះមិនពិតអញ្ចឹងបើថាមិនមែនក៏មិនមែនទៅមែនក៏មែនទៅមិនចាំបាច់និយាយថាគ្មានការពិតលឺចង្កឹងខ្ញុំទៅបីជាមានក្បាល2ដៃ4ក៏មិនហ៊ានទទួលប៉ុនបិសាចនេះដែរលឺហើយជឹងហោះនឹងទទួលដំណឹងចចាំអារម្មណ៍នេះបានពីណាមកប្រតិខ្ញុំមិនជឿហើយតើបានជាខ្ញុំមិនសួរការពិតប៉ុន្តែបន្តាំងស្អីមានពាក្យហើយមិនចង់និយាយហ៎ព្រោះតែខ្ញុំឈឺឆ្អែតប្តីប្រពន្ធទាំងពីរទៅខ្ញុំមកអ្នកទាំងពីរមិនក្ភ័យខ្លាំងម្ល៉េះឬតើតើជាមួយប្រពន្ធបិសាចខ្ញុំមិនចង់និយាយនោះទេបើគ្មានកើតអីទេហើយជឹងហោះនាងត្រឡប់ទៅវិញទៅអញ្ជើញខ្ញុំមកនេះគឺមានបំណងល្អចំពោះអ្នកទាំងពីរទេអ្នកទាំងពីរពិតជាមិនដឹងគុណមនុស្សល្អមែនសូមជម្រាបលោកគ្រូសិស្សច្បងធំឲ្យខ្ញុំមកជម្រាបលោកគ្រូមុនថានៅក្នុងក្រុងមានសិស្សប៉ាហ្វៃយានមកច្រើនណាស់សិស្សប៉ាហ្វៃយានឆេងហួរនាងនាំមនុស្សច្រើនមកទីនេះធ្វើអីយើងដឹកថានាងគ្មានម្ដងល្អទេបើមែនយ៉ាងម៉េចហើយជង្ហោះខ្ញុំមកបានពួកផ្សេងក៏មកបានដែរដៃប្រពន្ធឯងដោះស្រាយខ្លួនឯងទៅអេអីនាងអាយ៉ាអាលឿនឡើងលឿនឡើងម៉ែកូនមានអីទេកូនមានអីទេមិញនេះគ្រោះថ្នាក់ណាសំណាងល្អកូនរត់រួចមេប៉ាក់លៀកស្អីក៏នោះមានគ្នាគ្នាច្រើនណាគេអត់និយាយហេតុផលទេពួកគេស្រាប់តែអ្ហ៎បងអីមិនស្ដាប់ពុកដឹងថាមានលទ្ធផលយ៉ាងម៉េចទេអាយ៉ាបងបន្តមកទៅពុកគុណដឹងខុសហើយបំដើបាទយករបស់គេស្វីនេះយកមកឲ្យយើងបាទក៏ដាស់ដល់បិទលើប្រអប់នេះតើគេបិទតាំងពីពេលណាមកពេលដែលនាងឲ្យមកខ្ញុំគឺបិទអញ្ចឹងស្រាប់ហើយពុកអីមិនឃើញពិនមិនសាច់ក្នុងនេះទេរបស់មិនបបពិនិត្យអីក៏ហ៊ានទទួលដែរអីអត់មែនម៉ែជួយផងអើយកុំខាតពេកអីចំជិះដោះវិញបបលើអត់ធ្វើតាមច្បាប់គ្រូសិស្សបាទ
លោកគ្រូសូមជម្រាបលោកគ្រូមេប៉ាក់នៃវិមានលាក់ហួរបានដឹកនាំមនុស្សចូលមកក្នុងក្រុងច្រើនណាស់ហើយជាងហួរប៉ាក់ហ្វៃយានបានឲ្យកូនសិស្សពត់ភូមិឋានយើងជិតហើយនៅមានគួយសឹងនៃវិមានគួយទៀតពួកគេក៏បាននាំកូនសិស្សជាច្រើនសម្ដៅចូលមកក្នុងក្រុងយើងនេះដែរលោកគ្រូបងខំហេតុការបែបនេះវិវោហើយហើយក៏មិនមែនជាពេលវេលាដែលត្រូវដាក់វិន័យកូននោះទេបងនិងកូនត្រូវទៅរួមដៃគ្នាឆាប់សម្រេចចិត្តទៅមានកាអីលីលីងត្រូវមនុស្សវិមានលិខោះដេញឲ្យទៅក្រុមធនធានហូវិញហើយចាំមិនកាអីមិនលោកដែរទៅជួយតែងពីព្រោះខ្ញុំយល់ថាបើសិនជាគ្មានលីចឹងខុងនិងអ៊ីនាងចេញមុខមកការពារទេគំនុំរបស់អ្នកនាងពីបាននឹងសម្រេចបានណាម្យ៉ាងទៀតខ្ញុំនៅស៊ើបដឹងថាម្ចាស់ក្រុមលិខោះនៅវិមានលិខោះនិងហើជីងហោះនិងប៉ាក់ហ្វៃយិនគឺបានចូលក្រុងអ៊ីយ៉ងដល់ផ្ទាល់ហើយចុះក្រុមធនធានហួរមានសកម្មភាពអីដែរទីក្រុមធនធានហួរដូចជាគ្មានសកម្មភាពអីទេហើយក៏គ្មានមនុស្សចេញចូលទៀតខុសពីធម្មតាអញត្រូវតែប្រយ័ត្នពីសកម្មភាពពួកគេផងបើមានរឿងអីឆាប់រាយការណ៍យើងដឹងណាបាទជោគជ័យក៏ជាឯងបរាជ័យក៏ជាឯងក្រុមធនធានហួរគឺពឹងទៅលើឯងតែស្រុងហើយបាទក្នុងរយៈពេលកន្លះទុកនេះមនុស្សទាំងអស់ត្រូវចែកចាញ់ពីក្រុមធនីភ្លាមដល់ពេលពេលកដាត្រីតឆ្លៀតពេលមេឃងឹតការពីរបស់នេះចាប់ពីក្រុមមុនពេលដែលមេឃភ្លឺដាច់ខាត់ឲ្យទៅដល់អ៊ីចិនដាប់បានហើយនឹងលោកគ្រូបុកមកទាំងអស់គ្នាហើយរៀបចំចែកដំណើរខ្ញុំជាអ្នកនាំទំនិញលើកទី1ខ្ញុំមានសំណុំពរតែមួយគត់ខ្ញុំទៅគ្នាប្រហែលអ្នកមកវិញគឺប៉ុណ្ណឹងម្នាក់កំណត់បាត់ដែរកូនល្អបានចេញដំណើរទៅក្រាក់ហ៊ីតវាយឆ្មក់ផងណែអ្នកវាយឆ្មក់គឺពួកនាងទេប៉ិនតែថោកទីមេងគប់សាច់មេប៉ាលីពួកយើងចាច់មកគេហើយទៅវិញអានេះមានគេផ្ញើសំបុត្រមកមកពីណាភូមិឋានក្លោយគុញភូមិឋានក្លោយគុញអានយើងស្ដាប់តែបាទហ្វូអិនជិនភូមិឋានក្លោយគុញសុំគោរពសុំជួបអ្នកនាងដើម្បីជជែកគ្នាលេងនៅក្នុងពិភពគុញក៏មានភូមិឋានក្លោយគុញដែរអឺពីមុនមកខ្ញុំក៏មិនធ្លាប់ឮដែរអូខេទៅវិញតើខ្ញុំនិយាយរួចហើយប៉ុន្តែអីតើ